ជម្រាបសួរបងប្អូនទាំងអស់គ្នាចុះថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើនំផានខេកបែបថ្មីមួយបែបទៀតបងប្អូនដែលមាន highlight ពណ៌ចាឲ្យធ្វើជាបន្ទះស្ដើងស្ដើងចឹងតែម្ដងចាឲ្យនំនេះដែរយើងអាចយកវាមកជ្រលក់ញ៉ាំជាមួយនឹងទឹកដោះគោខាប់ឃើញថារសជាតិគឺឆ្ងាញ់ណាស់បងប្អូនហើយក្មេងៗគឺចូលចិត្តមែនតែនចាអញ្ចឹងចង់ដឹងពីរបៀបធ្វើចាសូមបងប្អូនកុំភ្លេចតាមដានវីដេអូនេះរហូតដល់ចប់ទាំងអស់គ្នាចាជាដំបូងខ្ញុំលាយម្សៅមុនសិនណាម្សៅគឺខ្ញុំប្រើម្សៅមីនឹងចាចំនួន100ក្រាមចាម្សៅខ្សាយនឹង60ក្រាមហើយនឹងម្សៅពោតចំ60ក្រាមដូចគ្នាចាហើយស្ករស100ក្រាមចាអំបិលម៉ដ្ឋបន្តិចហើយបន្តមកខ្ញុំកូរគ្រឿងផ្សំចាស្ងួតស្ងួតទាំងអស់ហ្នឹងឲ្យវាចូលគ្នាបន្តិចសិនចាបន្តពីកូរចាសប់ហើយខ្ញុំបានដាក់ពងទាបងប្អូនបងប្អូនអាចប្រើជាពងមាន់ក៏បានដូចគ្នាចាខ្ញុំដាក់ពងទាហ្នឹងគឺ2គ្រាប់ចាហើយបន្តមកគោះពងទាហ្នឹងឲ្យបែកនៅក្នុងម្សៅហ្នឹងសិនណាបងប្អូនចាបន្តពីចាវាយពងទាហ្នឹងហើយចាខ្ញុំបានបន្ថែមចាទឹកដោះគោចាស្រស់ចំនួន1កំប៉ុងហ្នឹងបងប្អូនចាឲ្យមួយកំប៉ុងហ្នឹងគឺស្មើនឹង140មីលីលីត្រទេបងប្អូនចាឲ្យយើងកូរគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យវាសព្វបន្តិចសិនចាបន្តពីគោទឹកដោះគោឲ្យនឹងម្សៅហ្នឹងសព្វហើយចាខ្ញុំបានបន្ថែមក្លិនវ៉ានីឡាចំនួនកន្លះស្លាបព្រាកាហ្វេចូលទៅបងប្អូនគឺដើម្បីឲ្យវាមានក្លិនឈ្ងុយល្អចាហើយប្រសិនបើបងប្អូនអត់ចូលចិត្តក្លិនហ្នឹងទេឬក៏អត់មានអីក៏មិនបាច់ដាក់ក៏បានដែរចាហើយបន្តមកខ្ញុំបានដាក់ប្រេងដូងចំនួន40មីលីលីត្រចូលទៅបងប្អូនចាហើយយើងអាចប្រើជាប្រេងដូងក៏បានឬក៏ប្រេងឆាក៏បានចាហើយកូរវាឲ្យសព្វសិនចាបន្តពីកូរសព្វហើយខ្ញុំបានបាញ់រំលែកចាម្សៅហ្នឹង4វែកទុកវាលាយពណ៌បងប្អូនចាខ្ញុំយកចា4វែកហ្នឹងគឺទុកសម្រាប់លាយពណ៌ចាក្រហមដើម្បីរំលែកពណ៌ចានំរបស់យើងអញ្ចឹងបងប្អូនចាហើយពណ៌នឹងដែរគឺខ្ញុំប្រើចាពណ៌សម្រាប់ផ្សំអាហារគឺយើងហៅថាលក្ខហ្នឹងបងប្អូនគឺខ្ញុំដាក់ចាពណ៌ក្រហមនឹងឯងចាហើយកូរវាឲ្យសព្វសិនចាបន្តមកខ្ញុំយកម្សៅហ្នឹងចាយកវាមកច្រកនៅក្នុងថង់សម្រាប់ច្របាច់ក្រៀមបងប្អូនចាខ្ញុំចាក់ចូលទៅថង់ហ្នឹងទៅវាងាយស្រួលច្របាច់អញ្ចឹងបងប្អូនចាឲ្យបន្តមកយើងចងមាត់ថង់ហ្នឹងឲ្យបានជិតល្អចាឥឡូវម្សៅគឺរួចរាល់ហើយទាំងពីរពណ៌ហ្នឹងបងប្អូនចាខ្ញុំកូរវាបន្តិចសិនមុននឹងយកវាទៅចាក់នៅលើខ្ទះចាហើយខ្ទះគឺខ្ញុំអត់ប្រើចាប្រេងឆាអីលាបទេបងប្អូនគឺខ្ញុំប្រើខ្ទះប្រភេទហ្នឹងចាហើយខ្ញុំយកចាម្សៅពណ៌ក្រហមហ្នឹងចាមកបន្តដើម្បី highlight ពណ៌ចាហើយបន្តមកយកពណ៌សហ្នឹងចាចាក់ចំនួន1វែកតូចហ្នឹងទៅចាហើយយើងរងចាំឲ្យម្សៅហ្នឹងចាឆ្អិនល្អសិនណានៅពេលដែលវាឡើងប្រហោងអញ្ចឹងមានន័យថាវាឆ្អិនណាបងប្អូនចាយើងអាចត្រឡប់វាទៅម្ខាងទៀតបានចាហើយបន្តមកចាយើងអាចចាលើកនំនឹងចេញបានហើយចាហើយយើងបន្តធ្វើអញ្ចឹងដដែលមកណាបងប្អូនចាយើងបន្តដើម្បីលាយពណ៌បន្តិចទៅឲ្យនំនឹងវារំលេចពណ៌អញ្ចឹងណាចាឥឡូវឃើញថានំនឹងចាវាឆ្អិនហើយបងប្អូនចាយើងអាចត្រឡប់វាទៅម្ខាងទៀតបានណាហើយនំនឹងគឺអត់យូរទេបងប្អូនគឺធ្វើតែមួយផ្លែតគឺបានញ៉ាំតែម្ដងចាហើយខ្ទះនឹងតាមពិតទៅយើងអាចចាក់ម្ដង3 4នំបានណាបងប្អូនតែខ្ញុំបង្ហាញបងប្អូនតែម្ដងមួយសិនចាហើយឥឡូវរួចរាល់ហើយចាម្សៅពណ៌សខ្ញុំបានចាក់អស់ហើយអញ្ចឹងនៅសល់តែម្សៅពណ៌ក្រហមនឹងបងប្អូនអញ្ចឹងខ្ញុំក៏យកវាមកចាក់ម្ដង5នំតែម្ដងចាហើយខ្ទះនឹងយើងអាចចាក់បានច្រើនអញ្ចឹងបងប្អូនដោយសារនំនឹងវាអត់ធំទេចាវាតូចអញ្ចឹងឥឡូវឆ្អិនរួចរាល់អស់ហើយចាខ្ញុំបានចាលើកវាចេញហើយយកមកតម្រៀបដាក់នៅលើចានអញ្ចឹងបងប្អូនចាមើលទៅគួរឲ្យចង់ញ៉ាំមែនទែនចាហើយយើងអាចចាចាក់ទឹកដោះគោខាប់ចាបន្ថែមរសជាតិឲ្យកាន់តែផ្អែមបានណាហើយនំហ្នឹងគឺក្មេងៗគឺចូលចិត្តមែនទែនចាហើយចាចាក៏អាចធ្វើញ៉ាំបានដែរបើសិនបើចូលចិត្តណាបងប្អូនចាអញ្ចឹងសម្រាប់វិធីធ្វើនំចាផែនខេកថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងចាបើសិនជាបងប្អូនចាចូលចិត្តនៅវីដេអូនេះសូមកុំភ្លេចចុច Like និង Share ចែករំលែកបន្តផងចាអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរចាខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះចាហើយវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរចាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត